សារីបុត្រនិងព្រះមោគលានណាកាលដែលមិនតាន់បានសាងភ្នោះជាបព្វជិតក្នុងសាសនាពិសេសគឺព្រះសារីបុត្រលោកនៅជាឧបទេសៈឈ្មោះពីដើមកូនបោះចវាយស្រុកឧបទេសក្រៀមនិងព្រះសារីបុត្រព្រះមោគលានឈ្មោះកោលិតៈកូនបោះចវាយស្រុកកោលិតៈក្រៀមដូចគ្នាតែអ្នកទាំងពីរហ្នឹងគឺបានន័យថាជាមិត្តភ័ក្តិរួមគ្នានឹងយូរឆ្នាំយូរជាតិហើយគ្រប់ជាតិសិតតែសន្សំបារមីដើម្បីឲ្យបានជាអគ្គសាវកស្ដាំឆ្វេងប៉ុន្តែកាលដែលមិនតាន់បួសចូលចិត្តធ្វើអីរួមគ្នាឧទាហរណ៍ក្នុងពិធីមហោស្រពនៅនឹងឧបទេសក្រៀមអញ្ចឹងទៅនាំគ្នាទៅទាំងបរិវារទាំងអីទៅពិធីទៅពិធីនៅកោលិតៈក្រៀមនាំគ្នាទៅកោលិតៈក្រៀមអញ្ចឹងទៅហើយមួយឆ្នាំហ្នឹងមានពិធីម្ដងតែងតែណាត់គ្នាទៅមើលល្ខោនឧបទេសៈក្រៀមនិងកោលិតៈឧបទេសៈនិងកោលិតៈហ្នឹងហើយទៅមើលល្ខោនរាល់តែឆ្នាំហ្នឹងតែខិតនោះតិចដល់ពេលដល់ឆ្នាំទៅមើលដល់ឆ្នាំទៅមើលអាឆ្នាំដែលមិនតាន់មានឧបនិស្ស័យអត់គិតទេអត់សូវចាប់អារម្មណ៍ទេអាឆ្នាំដែលអត់មានឧបនិស្ស័យធម្មតាធម្មតាដល់តែឆ្នាំដែលមានឧបនិស្ស័យទៅមើលល្ខោនឆ្ងល់មកអារាល់ដងអត់ឆ្ងល់ទេញាតិញោមធម្មតាទេដូចញាតិញោមធ្លាប់មើលរឿងភិករឿងស្អីស្អីហ្នឹងតួមិនក៏មិនសូវឆ្ងល់ទេហ្នឹងហើយតែដល់ពេលត្រូវឆ្ងល់ឆ្ងល់ទាំងអស់គ្នាមកហ្នឹងនិស័យរបស់ព្រះឧបទេសៈនិងកោលិតៈហ្នឹងអញ្ចឹងដល់ក្នុងឆ្នាំដែលគាត់ត្រូវឆ្ងល់ដែលលោកត្រូវឆ្ងល់ថ្ងៃហ្នឹងមើលល្ខោនរួមគ្នាអញ្ចឹងស្រាប់តែលោកឆ្ងល់ថាចុះតួឯង